ខ្ញុំសូមប្រាប់តាមទៅអាណាចារ្យទាំងអស់ទោះបីយើងប្រយ៉ាងណាក៏ដោយយើងត្រូវខំឲ្យកូនរៀនបានដល់ទីបញ្ចប់ជាចុងក្រោយខ្ញុំមានតែទី5ថាមានការសិក្សាទេទើបអាចផ្លាស់ប្ដូរជីវិតយើងសាលាខោមេទី2ថ្នាក់ចំណេះទូទៅខ្មែរពីមតីដល់ថ្នាក់ទី12ថ្នាក់អន្តរភាសាខ្មែរអង់គ្លេស IEP ចូលរៀនថ្ងៃទី1ខែមេសាឆ្នាំ2022ផ្តល់ជូនអាហារូបករណ៍ 20% ទទួលបានកាតាបស្ពាយមួយដោយឥតគិតថ្លៃសាលារៀនសុវណ្ណភូមិជាសាលាចំណេះទូទៅខ្មែរធំជាងគេនិងល្អជាងគេនៅកម្ពុជា